ចូលឡើងមក space space មកអូយអត់ចេះប្រើសង្ឃឹមអត់ចេះប្រើទៅបន្តិចម្ដងតែមកអត់ចេះប្រើឡើងរួយគូផលចេះចាប់បដៅឯងផ្លូវចាស់ដាក់ទៅដាក់អសដេជន់មកបងទៅចុះភ្នំដាក់អសអលទៅឲ្យវាទុកមកខ្លាចនេះជាចា